ថ្ងៃនេះ Holy Material សូមមកណែនាំជាប្រភេទមួករិចដែលអាចបើកចង្ការឡើងទៅលើបានកញ្ចក់ពីរជាន់ជួយច្រើនមែនទែនតែម្ដងសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់មានបញ្ហាជិះនៅពេលយប់មើលផ្លូវអត់ឃើញថ្ងៃនេះអស់បារម្ភទៀតហើយមួករិចបើកចង្ការបានកញ្ចក់ពីរជាន់កញ្ចក់ក្រៅនេះជាប្រភេទកញ្ចក់សថ្លាមើលផ្លូវឃើញច្បាស់មិនថាថ្ងៃមិនថាយប់ទេជិះពេលថ្ងៃជួយកាត់កាំរស្មី UV កុំឲ្យយើងក្តៅភ្នែកក្រហល់ក្រហាយភ្នែកជិះពេលយប់វិញមើលច្បាស់100%អញ្ចឹងតែម្ដងណាបងណាហើយកញ្ចក់ខាងក្នុងរបស់មួកជាប្រភេទកញ្ចក់ពណ៌ខ្មៅសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់ទាល់តែពាក់វ៉ែនតាខ្មៅទៅគាត់មើលផ្លូវឃើញអស់បារម្ភលែងពិបាកពាក់វ៉ែនតាទៀតហើយណាពុកម៉ែបងប្អូនគ្រាន់តែទម្លាក់កញ្ចក់ខ្មៅនេះមកគឺជួយកាត់បន្ថយសម្ពាធដែលកើតចេញពីពន្លឺព្រះអាទិត្យឬក៏យើងហៅថាកាំរស្មី UV ហើយកញ្ចក់នេះយើងអាចរុញឡើងរុញចុះទៅតាមតម្រូវការរបស់យើងអ្វីដែលពិសេសរបស់មួករិចនេះដែលពុកម៉ែបងប្អូនតែងតែគ្រប់គ្រងទី1គឺជ័ររបស់មួកគឺមានសភាពស្វិតតាន់មាំធ្លាក់កម្ពស់5ម៉ែត្រចុះក្រោមអត់បែកទេគឺធានាជូនអញ្ចឹងតែម្ដងហើយកញ្ចក់វិញគឺថ្លាខ្ចីញញមើលផ្លូវឃើញច្បាស់អីវ៉ាន់នៅក្នុងកាឡាយនិងអីវ៉ាន់នៅខាងក្រៅធានាជូនថាដូចគ្នា100%បើយកទៅមិនស្អាតមិនល្អមិនដូចក្នុងកាឡាយទេគឺ Holy Material ធានាដូរសងលុយជូនវិញហើយចំណុចទី3របស់មួកគឺអាចបើកចង្ការឡើងទៅលើបានសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់មានតម្រូវការធ្វើដំណើរឆ្ងាយឆ្ងាយចង់បានមួកដែលអាចបើកចង្ការឡើងទៅលើបានងាយស្រួលក្នុងការប្រើប្រាស់អាចងាយស្រួលក្នុងការលើកទូរស័ព្ទឬក៏យើងចង់ញ៉ាំទឹកតាមផ្លូវកុំឲ្យបាក់ដោះមួកចេញនេះប្រភេទបើកចង្ការហ្នឹងគឺអែមខ្លាំងហើយប៉ុងខាងក្នុងរបស់មួកពុកម៉ែបងប្អូនមើលឲ្យច្បាស់ណាកុំឲ្យថាអ្នកលក់ឆ្ពិនភ្នែក smooth ស្អាតក្រាស់ងាយស្រួលក្នុងការប្រើប្រាស់តុនតិចក្បាលល្អណាបងណាហើយជំនួយដល់សុខភាពក្បាលរបស់យើងទៀតនេះសំខាន់គឺ smooth អត់ស្អុយអត់ធំក្លិនទេខាងក្រោយរបស់មួកជាប្រភេទគេហៅថា demi ចំណាំងផ្លាតដែលជួយឲ្យពុកម៉ែបងប្អូនអ្នកដែលគាត់ធ្វើដំណើរនៅពេលយប់មានឡានមានម៉ូតូមកពីក្រោយបាញ់មកចំហ្វាហ្នឹងនេះចំ demi ហ្នឹងណាធ្វើឲ្យដឹងថាយើងកំពុងតែបើកបរនៅខាងមុខចឹងហើយគឺធានាសុវត្ថិភាពដល់យើងអ្នកប្រើប្រាស់ដូចគ្នាហើយនៅក្នុងថ្ងៃនេះដែរក៏មាន promotion ពិសេសដែរមួកស៊ីនធានាជូនមួកស៊ីន original របស់ក្រុមហ៊ុន Red សុទ្ធ100%ពុកម៉ែបងប្អូនមើលសាច់មួកកុំឲ្យថាអូស៊ីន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 តែលើមាត់អ្នកលក់ណាអត់ទេអីវ៉ាន់ធានាជូនថាស្អាតដូចក្នុងការឡាយ100%អញ្ចឹងតែម្ដងនេះសូម្បីតែទឹកថ្នាំរបស់មួកគឺ smooth តែម្ដងមិនមែនជាប្រភេទ sticker ទេណាបងណាជាប្រភេទទឹកថ្នាំសុទ្ធតែម្ដងហើយមើលកន្លះខ្ចៅខ្ចៅនេះគេប្រើសោតាន់ណាអត់ងាយជ្រុះទៅណាទេបងអត់ងាយជ្រុះទេគឺសោតាន់គឺស្អាតបែបនេះអញ្ចឹងតែម្ដងណាបងណាតម្លៃដើមរហូតទៅដល់50ដុល្លារមួកស៊ីនណាបញ្ជាក់ហើយបញ្ជាក់ទៀតមួកស៊ីនរបស់ក្រុមហ៊ុន Red ដំឡើងនៅប្រទេសតៃវ៉ាន់តម្លៃដើម50ដុល្លារកំងនៅក្នុងការ live ថ្ងៃនេះបញ្ចុះជូនបងត្រឹមតែ